Say pon pon ở khía tỏ là dương mà bẩn to mê riêng bỏ dưỡng đời xa tại video muốn bùi dương từng ở khía ban sắc xạo bị conversation hơi sầm rạp mê riêng này vẫn cứ dương nâng sắc xa tại từ lơ vocabulary rồi một câu dương sắc xa tại new word tại bẩn đó bạn chắc là trong unit 8 in a messy classroom này cứ dương vậy bẹp pon tại rương ra từng line ná đá sẽ thật là không thể riêng đại mình phiệp rồi nhai ở chẳng tự hay chẳng bị mà chấm đốn có việc tệ tôn chấm mùi nước thân riêng vào dương phòng đài. Okay, let's move to our learning objective. Chẳngនៅក្នុងមេរៀននេះក៏មានវត្ថុបំណងខ្លីមួយដែរ Okay, by the end of this session, you will be able to identify the vocabularies of things in the classroom. ចឹងនៅក្នុងមេរៀននេះគឺថាក្រោយបញ្ចប់ចំណុចនេះគឺបងប្អូនទាំងអស់គ្នាអាចកំណត់បាននៅពាក្យដែលជាវត្ថុនៅក្នុងថ្នាក់រៀនដែលយើងអាសាប្រើនៅក្នុងថ្នាក់រៀនហ្នឹងអញ្ចឹងគឺយើងរៀនពាក្យដែលនៅក្នុងថ្នាក់រៀនអ្វីដែលយើងបានជួបប្រទះយើងធ្លាប់ប្រើហ្នឹង Another one is to match the word with the correct picture ហើយបន្តមកទៀតគឺបងប្អូនទាំងអស់គ្នាមានលំហាត់មួយដែលត្រូវធ្វើគឺឲ្យយើងភ្ជាប់ពាក្យដែលយើងបានរៀនដែលយើងបានអាននោះទៅជាមួយនឹងរូបភាពឲ្យបានត្រឹមត្រូវគេតោះឥឡូវយើងបន្តទៅមេរៀនយើងបន្តទៀតឥឡូវយើងទៅសិក្សាអំពីពាក្យតែម្ដង Okay, new words. Okay, everyone, please look at this picture. Okay, everyone, when you come into the class, and this is you always use in the class to sit down. Okay. អានេះយើងប្រើនៅក្នុងថ្នាក់រៀនជាប្រចាំហើយយើងអង្គុយលើវាអាហ្នឹងអីគេ In English we call it chair. Chair.បើយើងនិយាយទៅគឺថ្នាក់ពាក្យវាជា noun យើងបកប្រែមកថាកៅអី This one what is this តើវាជាអីដែរ In English we call desk. Okay, desk ថ្នាក់ពាក្យជា noun បកប្រែមកវិញថាតុប៉ុន្តែតុរបស់យើងនេះគឺជាតុមួយយ៉ាងដែលមានថតនៅសម្រាប់ដាក់សភៅដាក់ឯកសារផ្សេងអីចឹងអាហ្នឹងគេហៅ desk. Okay, this one, okay, you always need it to make a document like writing something, so you have to use this. In English we call computer. Computer ហ្នឹងគឺបកប្រែមកវិញថា computer ថ្នាក់ពាក្យវាជា noun ដូចគ្នារបស់ប្រើប្រាស់ Okay, another one. Okay, this one. Okay, in our class you have it we have it and we just put the things like the book or something else you have to put it in ចឹងនៅក្នុងថ្នាក់យើងគឺពួកយើងបានឃើញរូបភាពនេះដែរយើងមានទាំងអស់គ្នាអាទូដែលមានថតសម្រាប់ដាក់ឯកសារសម្រាប់ដាក់អីផ្សេងហ្នឹងអញ្ចឹងភាសាអង់គ្លេសគេហៅថា cupboard ថ្នាក់ពាក្យជា noun បកប្រែមកវិញថាកៅអី Okay, this one. Okay, នេះទាំងអស់គ្នានៅពេលដែលយើងត្រូវការដាក់អីមួយនៅលើវាអាហ្នឹងគេហៅធ្នើអញ្ចឹងភាសាអង់គ្លេសគេហៅថា shelf ថ្នាក់ពាក្យជា noun បកប្រែមកវិញថាធ្នើនោះគឺយើងសម្រាប់យកអីមួយទៅដាក់ពីលើវាអីចឹងទៅអាហ្នឹងគេដូចរូបភាពដែលគ្រូបានបង្ហាញ Okay, this one. Okay, ពួកយើងទាំងអស់គ្នាដឹងហើយ Yes, table. Okay, let's repeat after me in order to move to the next words. Okay, ឥឡូវអានទាំងអស់គ្នា Okay, let's repeat after me. Chair. Desk. Computer. Cupboard. Shelf. Table.
table អូខេនេះគឺជាក្រុមពាក្យដែលបងទាំងអស់គ្នាត្រូវតែសិក្សាវាឲ្យបានច្បាស់លាស់អញ្ចឹងពាក្យទាំង6នេះគឺយើងប្រើដើម្បីពណ៌នាឬមួយក៏ដើម្បីបង្ហាញអីមួយអញ្ចឹងបងអាចចម្លងវាចូលទៅក្នុងសភៅប៉ុន្តែឥឡូវបងនឹងរៀនពាក្យចំនួន4ទៀតដែលបង្ហាញអំពីថ្នាក់សម្រាប់បង្ហាញពីទីតាំងអញ្ចឹងបងទាំងអស់គ្នាមករៀនពាក្យដែលជាថ្នាក់ជាមួយ teacher ទាំងអស់គ្នាអូខេតោះឥឡូវនៅពេលដែល teacher ដាក់រូបភាពនេះតើបងគិតថារូបភាពបង្ហាញពីអីអូខេអញ្ចឹងរូបភាពនេះបង្ហាញអំពីអ្វីមួយដែលនៅខាងក្នុងអញ្ចឹងនៅខាងក្នុងវាគឺជាថ្នាក់ពាក្យដើម្បីបង្ហាញអំពីទីតាំងឬមួយក៏ទីកន្លែងភាសាអង់គ្លេសគេហៅថា in ពួកយើងទាំងអស់គ្នានៅក្នុងថ្នាក់រៀនគេហៅ in the classrooms នៅក្នុងថ្នាក់រៀនអូខេអញ្ចឹង in គឺបង្ហាញអំពីទីតាំងនៅខាងក្នុងអូខេ continue តោះឥឡូវរូបភាពនេះគឺយើងបង្ហាញអំពីទីតាំងនៅខាងលើនៅទីតាំងនៅខាងលើជាថ្នាក់ពាក្យមួយដែលជាថ្នាក់នៅខាងលើអញ្ចឹងបង្ហាញអំពីទីតាំងនៅខាងលើភាសាអង់គ្លេសគេហៅ on បើសិនបើរូបភាពមួយនេះឧទាហរណ៍ណាបាល់នៅលើប្រអប់អីមួយអញ្ចឹងទៅអញ្ចឹង the ball is on the box អញ្ចឹងបាល់នៅលើប្រអប់អូខេអញ្ចឹង on គឺបង្ហាញអំពីទីតាំងនៅខាងលើតោះនេះទីតាំងនៅខាងក្រោមទីតាំងនៅខាងក្រោមភាសាអង់គ្លេសគឺគេនិយាយថា under គឺបង្ហាញអំពីរូបភាពខាងក្រោមឥឡូវឧទាហរណ៍ពួកយើងដាក់ស្បែកជើងនៅខាងក្រោមតុអញ្ចឹងទៅអូខេ the sneaker are under the table អញ្ចឹងអាស្បែកជើងកីឡាដែលយើងច្រកមកថ្នាក់រៀនយើងប្រចាំថ្ងៃហ្នឹងគឺយើងហៅ sneaker នៅខាងក្រោមតុរបស់យើងហ្នឹងអូខេ last one តោះពាក្យនេះគឺយើងអាសាប្រើណាអញ្ចឹងពាក្យហ្នឹងមានន័យថាគៀកក៏បានជាប់ក៏បានក្បែរក៏បានភាសាអង់គ្លេសគេហៅវាថា next to អូខេតោះឥឡូវថាតាម teacher ម្ដងទៀត in on under next to okay everyone let's look at the example with me yes I have 4 phrases teacher មាន4 clear ដែលបង្ហាញអំពីថ្នាក់ទាំងអស់ហ្នឹងអូខេតោះពាក្យទី1គឺ in អញ្ចឹងពួកយើងបានអានហើយមិញគឺ in គឺនៅខាងក្នុងឥឡូវ teacher ដាក់ថា in the cupboard នៅក្នុងទូអញ្ចឹងអ្វីមួយដែលនៅខាងក្នុងហ្នឹងគឺយើងប្រើប្រាស់ពាក្យថា in ឥឡូវយើងក៏លេខមកមើលពាក្យ under នៅណា under គឺនៅខាងក្រោមអញ្ចឹង under the desk នៅក្រោមតុញ៉ាឥឡូវយើងមើល clear បន្តទៀត next to ហ្នឹងគេ next to គឺនៅក្បែរឬមួយក៏នៅគៀកនៅជាប់អីចឹងទៅ next to the computer នៅក្បែរកុំព្យូទ័រគេ on អីគេ on គឺនៅខាងលើអញ្ចឹងគេនិយាយពីទីតាំងនៅខាងលើអីមួយចឹងទៅ on the table នៅលើតុវិញម្ដងអូខេតោះឥឡូវទាំងអស់គ្នាមកអនុវត្តពាក្យដែលយើងបានរៀនទាំងអស់គ្នា teacher ឲ្យពាក្យដែលយើងបានរៀនទាំងអស់ហ្នឹងភ្ជាប់វាជាមួយនឹងរូបភាពដែល teacher បានផ្ដល់ឲ្យឥឡូវពាក្យទី1គឺ on in under desk computer chair next to cupboard shelf table តោះឥឡូវពាក្យទី1តើពាក្យទី1យើងអនុវត្តវាទៅកន្លែងណាចូលបងប្អូនគិតបន្តិចទៅចុចវីដេអូ stop ហើយបងប្អូនគិតបន្តិចថាតើរូបភាពមួយហ្នឹងភាសាអង់គ្លេសគេថាម៉េចអូខេ chair អញ្ចឹងរូបភាពមួយហ្នឹងគឺ chair កៅអីតោះ picture number 2រូបភាពទី2បងប្អូនគិតបន្តិចបន្តមកទៀតចាំឆ្លើយអូខេរូបភាពទី2គឺយើងបង្ហាញអំពីទីតាំងនៅខាងលើទីតាំងនៅខាងលើភាសាអង់គ្លេសគេហៅថា on yes number 3 is table alright table អញ្ចឹងតុប៉ុន្តែតុមួយនេះគឺសម្រាប់អង្គុយដូចគ្នាប៉ុន្តែ
គឺអត់មានថតទេ Okay, number 4 computer. Yes, where's computer? All right, here. Yes, computer. Number 5 តោះរូបភាពទី5គឺបង្ហាញពីទីតាំងទៀតហើយនៅខាងក្នុងភាសាអង់គ្លេសគេហៅថា in yes in តោះ number 6 cupboard. Yes, cupboard. Number 6 is cupboard. Number 7 បង្ហាញពីទីតាំងដែរលេខ7គឺយើងបង្ហាញពីទីតាំងនៅណាទីតាំងវាគឺនៅគៀកនៅជាប់ឬមួយក៏នៅក្បែរ Okay, number 7 is next to. Number 8 តោះឥឡូវលេខ8គឺយើងបង្ហាញអំពីអីគេដែរ shelf ធ្នើ Okay, ហើយលេខ9បង្ហាញពីទីតាំងដែរប៉ុន្តែទីតាំងនៅខាងក្រោមភាសាអង់គ្លេសគេថា under. Okay, last one ចុងក្រោយ number 10 is desk. All right. អញ្ចឹងពួកយើងទាំងអស់គ្នាសូមចម្លងមេរៀនទាំងអស់នេះចូលទៅក្នុងសៀវភៅហើយបន្តមកទៀតគឺអនុវត្តនៅពាក្យហ្នឹងបងប្អូនទាំងអស់គ្នាអាចអានអាចសរសេរធ្វើម៉េចឲ្យបងប្អូនទាំងអស់គ្នាអនុវត្តពាក្យហ្នឹងឲ្យបានចាំដើម្បីងាយស្រួលយកទៅអនុវត្តមេរៀនបន្តអូខេជួបគ្នានៅវីដេអូក្រោយ